វណ្ណេតសុវណ្ណភូមិមាននក់ដីឡូទទួលបានប្លង់រឹងបើតាមសេចក្តីរាយការណ៍របស់សមត្ថកិច្ចមូលដ្ឋានគឺបានបញ្ជាក់ថាជនសង្ស័យដែលមានគ្នាមកក្រុមនោះបាទជាង10នាក់បាទបើករថយន្តនិងជិះម៉ូតូ3គ្រឿងទៀតនាំគ្នាទៅសម្រុកចូលទៅកាប់តែម្ដងបាទកាប់ហើយប្រើសេរ៉ាំងបាញ់ទឹកអាស៊ីតបាទទៅចាក់ទៅលើម្ចាស់ផ្ទះម៉ាសាមកកន្លែងហើយធ្វើឲ្យបរិសជនជាតិវៀតណាមម្នាក់នោះរងរបួសបាទគឺហេតុការណ៍នេះគឺភ្ញាក់ផ្អើលដល់ប្រជាពលរដ្ឋទាំងក្តាលអាត្រៀតបាទនៅឯទល់មុខផ្ទះលេខ120ផ្លូវ304ស្ថិតនៅក្នុងភូមិ5សង្កាត់អូឡីមពិកខណ្ឌបឹងកេងកងបាទហើយជនរងគ្រោះជនជាតិវៀតណាមម្នាក់នោះបាទមានវ័យប្រមាណជាជាង30ឆ្នាំដែលគឺមិនទាន់បានស្គាល់អត្តសញ្ញាណគាត់ឈ្មោះអីទេអញ្ចឹងតាមប្រភពនោះប្រជាពលរដ្ឋបានឃើញថាមុនកើតហេតុគឺឃើញជនពាលតែជាផ្សិតតែប្រុសបាទបាទជាង10នាក់នឹងជិះម៉ូតូ3គ្រឿងហើយរថយន្តលិចស៊ីនឹងមួយគ្រឿងទៀតបាទហើយមិនដឹងថារឿងអីបាទស្រាប់តែចុះពីឡានចុះពីម៉ូតូពពាក់ពពូនគ្នាមានអាខ្លះនោះប្រដាប់ដោយដាវបាទអាខ្លះទៀតកាន់ញញួរអាខ្លះទៀតក្បត់ហើយអាមួយនោះបាទកាន់ទឹកអាស៊ីតបាទទឹកអាស៊ីតនៅក្នុងកញ្ចប់ទឹកអាស៊ីតនឹងសម្រុកចូលទៅក្នុងផ្ទះម៉ាសាហ្នឹងហើយបាញ់បាទបាញ់ជះអាសរាំងទឹកអាស៊ីតហ្នឹងទៅលើអាជនជាតិវៀតណាមមួយនោះបាទអញ្ចឹងត្រូវភ្នែកអញ្ចឹងឈឺបាទស្រែកទៅហូរហើយត្រូវបានគេបញ្ជូនទៅមន្ទីរពេទ្យបាទភ្លាមដើម្បីសង្គ្រោះបាទដោយសារតែទឹកអាស៊ីតហ្នឹងគឺគេបាញ់ដាក់សរាំងបាញ់ចាស់ទៅត្រូវភ្នែកហើយជនសង្ស័យទាំងអស់នោះអាជាង10នាក់ហ្នឹងពេលដែលធ្វើសកម្មភាពហើយភ្លាមហ្នឹងគឺនាំគ្នាបើកឡានចេញប្រត់បាទទាញម៉ូតូជិះវ៉ាវវ៉ាវបាត់សមោលតែម្ដងបាទប៉ុន្តែយ៉ាងណាក៏ដោយគឺមានសល់អាផុសតាងវត្ថុតាងមួយចំនួនហ្នឹងដូចជាអាស្បោងសរាំងបាទស្បោងសរាំងដែលបាញ់ទឹកអាស៊ីតដាក់ទឹកអាស៊ីតហ្នឹងបាទមានក្បិតញូអីខ្លះនៅសល់ហ្នឹងបាទអញ្ចឹងសមត្ថកិច្ចហ្នឹងគួរទៅដល់ហ្នឹងគឺគួរវាចេញអស់ហើយរត់បាត់អស់ហើយបាទនៅសល់តែវត្ថុតាងមួយចំនួនហ្នឹងគឺមានដូចជាដើរសាមរៃម្ដើមញញួរមួយកូនកបិតចិត្តប្រឡែនោះដល់តពូនបាទចា៎ហើយមានកំប៉ុងនំដាក់ទឹកអាស៊ីតនឹងមួយសារ៉ាំងសម្រាប់បាញ់ទឹកអាស៊ីតនឹងមួយទៀតអញ្ចឹងរឿងនេះបើតាមសមត្ថកិច្ចលោកធ្វើការសន្និដ្ឋានដំបូងនោះគឺថាអាចជារឿងគុំនំបាទគុំគួនស្អីមួយហើយរឿងហ្នឹងបាទដោយសារតែផ្ទះម៉ាសាហ្នឹងមិនដឹងថាមានរឿងស្អីជាមួយក្រុមជនទាំងអស់ហ្នឹងទេបានជាពួកគាត់ទាំងអស់គ្នាជាង10នាក់ហ្នឹងលើគ្នាទៅកំទេចតែម្ដងបាទទៅកំទេចហ្នឹងគឺថាសម្ដៅដូចជាប៉ុនប៉ោមនោះសាធិធផងបាទគំនុំហ្នឹងហើយបាទអញ្ចឹងរឿងនេះគឺព្រុសព្រះតែឥឡូវហ្នឹងគឺសមត្ថកិច្ចលោកបានបញ្ជាក់ប្រាប់មកធានអឹមឲ្យថាកំណត់មុខសញ្ញាបានហើយបាទអញ្ចឹងកំណត់មុខសញ្ញាឲ្យកំពុងតែតាមចាប់ខ្លួនបាទជនល្មើសហ្នឹងបាទគឺថាមានដានណាណាចាលោកកតុងចាគាត់ថារលអពុតទាំងអស់ចាដែលមានការប្រើប្រាស់គឺវាតែងតែមានគេហៅថាស្លាកស្នាមកញ្ចៅដៃចាក៏ដូចជាផុសតាងមួយចំនួនតើលោកខាងសមត្ថកិច្ចគាត់មាននៅវិធានការក៏ដូចជានៅវិធីសាស្ត្រនៃការស្រាវជ្រាវនៃការហៅថាស៊ើបអង្កេតចាទៅលើរឿងទាំងអស់ហ្នឹងហើយបើតាមយើងមើលទឹកតាំងទៅលើរឿងហេតុហ្នឹងគឺគាត់ថាអាចនឹងរឿងគំនុំឬក៏អីមួយព្រោះជនជាតិវៀតណាមគាត់តែម្នាក់ទេប៉ុន្តែខាងភៀកគេមកខាងទៀតគឺគាត់មានគ្នាច្រើនរហូតដល់លើកប៉ះលើកពួកទៅធ្វើសកម្មភាពនៅឯទីតាំងកន្លែងម៉ាសានឹងតែម្ដងអញ្ចឹងជាមួយនឹងរឿងហេតុនេះគឺកំពុងតែស្ថិតនៅក្នុងការស៊ើបអង្កេតស្រាវជ្រាវបន្តកំណត់មុខសញ្ញាចា៎ហើយយ៉ាងណានោះគឺយើងនឹងតាមដានចាស់តទៅទៀតចា៎បាទរឿងម៉ាសានេះគឺកន្លែងម៉ាសាមួយចំនួនដែលត្រឹមត្រូវគឺថាគេធ្វើប្រកបមុខរបរអាជីវកម្មម៉ាសាត្រឹមត្រូវរបស់គេល្អបាទហ្នឹងហើយគេថាពុះមនុស្សពេលខ្លះគាត់មានបញ្ហាឆ្អឹងឆ្អែងបញ្ហាសរសៃឈឺខ្លួនឈឺដៃឈឺជើងអីចឹងគាត់អាចទៅរកកន្លែងម៉ាសាដើម្បីធ្វើម៉េចឲ្យចលនារាងកាយរបស់គាត់ហ្នឹងបានល្អប្រសើរហើយកន្លែងម៉ាសាមួយចំនួនមានកន្លែង steam មានសូណាអីជាដើមបាទដែលភ្ញៀវមានទាំងខ្មែរទាំងបរទេសហ្នឹងបងនៅបរទេសគេចូលចិត្តណាស់បាទការម៉ាសាធ្វើចលនារាងកាយរបស់គេនេះគឺដើម្បីសុខភាពរាងកាយគេរឹងមាំឡូតដល់មានម៉ាសាបាទដៃណាធីវីម៉ាសាបាទជើងអីពូវាមានប្រព័ន្ធជីពចរច្រើនរាងកាយបើយើងគឺអញ្ចឹងគេមានសុខភាពល្អប៉ុន្តែអាកន្លែងម៉ាសាមួយចំនួនវាអត់ល្អណា
ទីវិដឹងហើយថាមានបង្កប់បាទមានបង្កប់នឹងការរួមភេទអីជាដើមបាទដូចជាមានការសែបគ្រឿងញៀននៃជាដើមអញ្ចឹងម៉ាសាមួយចំនួនទៀតយកលុយភៀវអាឡៃម៉ាសាយកលុយភៀវក៏ជាបញ្ហាមួយដែលកំពុងតែផ្ទុះដែរនឹងហើយអញ្ចឹងភៀវមួយចំនួនដែលគាត់ចូលទៅម៉ាសាក៏បូបលុយគាត់ត្រូវបានគេដូរលុយណាដូរយកលុយដុល្លារខ្មៅយកចឹងទៅដុល្លារខ្លាញ់ខ្លាយដុល្លារសែនហ្នឹងយកទៅដូរជាមួយនឹងលុយដុល្លារពិតរបស់ភៀវនៅក្នុងកបោកអញ្ចឹងនៅពេលដែលម៉ាសាឬកោសជប់យកជប់ខ្យល់នឹងជាពិសេសក្រាបបាត់ហើយទេវីចាទ្វីដែលឃើញគេជប់ខ្យល់គេប្រាក់អាកូនកែវនោះចាធ្លាប់ធ្លាប់ហ្នឹងហើយអីអីអ្នកដែលត្រូវគេកោសគេជប់នោះមិនប្រកាប់មុខទេប្រកាប់មុខគេហេតទៅទីគេជប់ពឹងទៅគាត់ងើបអត់រួចទេគេដេកចឹងទៅជួនកាលស្វឹងទៅទៀតទៅនឹងស្វឹងទៅម៉ាសាកោសជប់ហ្នឹងហើយគេដូរលុយទៅពេលនោះគេដូរលុយក្នុងកបោកហ្នឹងយកក្តារ50ក្តារ100ដាក់លុយខ្លាំងខ្លាយលុយលុយ40ទៅវិញដូច្នេះមានរឿងហើយចិនមួយចំនួនទៀតដាក់លុយកបោកទៅរាប់រយរាប់ពាន់ណាចាអញ្ចឹងគេយកអស់បាទយកចេញមកលោឡាធ្វើមុខស្ញាញ់ខ្លះទៅអត់ហ៊ានខ្មាស់គេបាទហើយអាខ្លះទៀតចូលទៅម៉ាសាហ្នឹងកើកើណាទេវីស្គាល់ហើយកើកើចាស្គាល់ចេះអូហ្នឹងហើយចិនចូលស្រុកខ្មែរច្រើនខ្មែរយើងចេះច្រើនហើយកើកើណាចូលទៅកើកើទៅអញ្ចឹងនារីទាំងអស់នោះអាចប្រឡំយកលុយយកទ្រព្យសម្បត្តិណាយកកបោបឬក៏អាចបញ្ជាននីតិការអីទូរស័ព្ទអីចឹងទៅបាត់ទឹករញ៉េរញ៉ៃពេញកន្លែងម៉ាសាហ្នឹងក៏មានដែរហ្នឹងហើយសុខឡាញម៉ាសាហ្នឹងទៀតបាទហ្នឹងហើយ